ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលកូនថៅកែការ៉ាសាំងបើករថយន្តសេរីទំនើបបុករមាក់ដឹកស៊ុំបាទមកចេះបានគាត់បើកលឿនយ៉ាងហ្នឹងបាទយោងតាមសេចក្តីរាយការណ៍បានឲ្យដឹងថាមានករណីគ្រោះថ្នាក់ចរាចរណ៍មួយដោយរថយន្តសេរីទំនើបមួយគ្រឿងម៉ាក Longisher ពណ៌សពាក់ស្លាកលេខ PAZ5678 បើកបុករមាក់ដឹកស៊ុំពីក្រោយពេញទំហឹងបណ្ដាលឲ្យរងការខូចខាតហេតុការណ៍នេះបានកើតឡើងកាលពីលានម៉ោង 8:15 នាទីព្រឹកថ្ងៃទី3ខែមេសាឆ្នាំ2019នៅតាមបណ្ដោយផ្លូវជាតិលេខ7ឃុំកន្ទួតស្រុកចិត្តបរិយខេត្តក្រចេះករណីនេះមិនមានអ្នករងរបួសទេហើយមូលហេតុគឺថាម្ចាស់រថយន្តគាត់បើកលឿនខ្វះការប្រុងប្រយ័ត្នករណីនេះបាទក្រោយពីកើតហេតុគឺថាសមត្ថកិច្ចបានទៅដល់ហើយធ្វើការវាស់វែងចឹងភាគីទាំងពីរបានសម្របសម្រួលគ្នាបាទសម្របសម្រួលដល់គេដាក់ថាបញ្ចប់រឿងនៅកន្លែងកើតហេតុដោយស្មើគ្នាបាទមកចឹងតើសមត្ថកិច្ចនៅទីនោះដោះស្រាយយ៉ាងម៉េចបាទឬក៏ធ្វើខ្លាចកោតកាយការសាំងនឹងដែលគេមានលុយខ្លាចអំណាចរបស់គេឬយ៉ាងម៉េចបាទហើយកោតស្រីតកាការសាំងគឺគាត់មានការសាំងតេឡានៅកទួតនឹងតែម្ដងចឹងសួរថាទឹកបើកឡានបុកលមកគេពីក្រោយហើយហើយសុំស្មើមិនទោះឡាននឹងខូចច្រើនយ៉ាងណាក៏ដោយឡាននឹងថ្លៃប៉ុណ្ណាក៏ដោយមិនត្រូវស្មើគ្នាទេយើងមើលលើទស្សនវិជ្ជារមាក់រមាក់គាត់ខូចបាទហើយគាត់ក្រីក្រគាត់ដើរលក់ខ្ជុំយើងសងគាត់បានត្រូវព្រោះយើងទៅបុកគេពីក្រោយបាទទោះឡានអ្នកឯងថ្លៃប៉ុណ្ណាខូចប៉ុណ្ណាក៏គេអត់គិតដែរសំខាន់អ្នកឯងទៅបង្កគេមុនទេអញ្ចឹងសូមឲ្យសមត្ថកិច្ចនៅឯកទួតហ្នឹងបាទនៅគេថានៅស្អីនៅឃុំកទួតស្រុកចិត្តបរិយហ្នឹងពិនិត្យករណីឡើងវិញបាទអត់មានឲ្យស្មើគ្នាអញ្ចឹងបានទេលោកជួនកាលអាចបង្ខំគេព្រោះអ្នកលក់ខ្ជុងអ្នកឯងគាត់ក្រីក្រគាត់អត់គិតវែងឆ្ងាយទេគាត់អត់ចេះទេគាត់ឃើញឡានគេខូចច្រើនហើយគេអ្នកមានទៀតឬថាសុំស្មើគាត់អបាត់ហើយតាមពិតទៅសងគាត់បាទទៅសងអ្នកលក់ខ្ជុំហ្នឹងมันត្រូវធ្វើចឹងទេអញ្ចឹងมันដូចជាការដោះស្រាយការសម្របសម្រួលរបស់សមត្ថកិច្ចចូលទៅក្នុងហ្នឹងมันដឹងជាអស់លោកបានប្រយោជន៍យ៉ាងម៉េចទេខ្ញុំដឹងទេបាទវាមិនដែរអាណាតែបុកគេពីក្រោយហើយខូចរបកគេហើយសុំស្មើទេលោកគិតមើលទៅបើគេមកបុកម៉ូតូលោកពីក្រោយម៉ូតូលោកខូចក៏លោកអត់សុខចិត្តដែរលោកសុខចិត្តស្មើដែរវាមិនដែរយ៉ាងហោចទៅបើបាច់ stop សុំឲ្យសង stop ដែរអញ្ចឹងដោយរមាក់ដឹកជុងអញ្ចឹងបើគាត់ខូចកង់ខូចអីរៀនរបស់គាត់អីសងគាត់ទៅឬក៏សុំទោសសងគាត់ទៅបាទมันអាចថាសុំស្មើអញ្ចឹងទេបាទហើយពិនិត្យមើលអ្នកបើកឡានផងអាយុប្រហែលហើយបាទមានបានបើកបោអត់មានឡានទំនើបជិះហ្នឹងមានបានបើកបោអត់បាទសុំពិនិត្យផងអារឿងបើកភ្លឺភ្លឺនឹងហើយបានមានកញ្ញាម៉ាណាម្នាក់នៅភ្នំពេញនេះបើកបុកគេស្លាប់ហ្នឹងហើយឥឡូវជាប់គុកហើយនឹងដោយសារប្រហើនដោយសារអាងខ្លួនឯងកូនអ្នកមានអាងខ្លួនឯងបុកគេអាងមានលុយសងបាទយើងមើលកាមេរ៉ាសុវត្ថិភាពថ្ងៃម៉ាណានោះគាត់បើកទៅឃើញហើយគាត់បើកលឿនដូចប៉ណ្ណាំងគ្នាអញ្ចឹងឡានហ្នឹងបាទហើយផ្លូវកែងគាត់បើករបៀបហ្នឹងសួរថាគាត់មានច្បាប់បើកបោអត់ខ្ញុំជឿថាគាត់អត់មានទេអត់មានបានបើកបោទេបើគាត់មានគាត់មិនមែនបើកប្រហើនពីលីអាវ៉ាសាយចឹងទេបាទជីវិតគេអត់មានដាក់លក់ទេទោះតែគេទា200,000ក៏មិនសមផងព្រោះជីវិតងាប់គឺងាប់ហើយយកលុយមកបានប្រយោជន៍ស្អីបើមនុស្សងាប់ហើយកូនគេសិតជានិស្សិតឆ្នាំទី4ហើយរៀនបកែផងបាទហើយបុកគេងាប់បាត់ចឹងអាងមានលុយចឹងករណីអាឡានទំនើបដែលបុករមាក់ខ្ជុងនឹងសុំសមត្ថកិច្ចមើលឡើងវិញបាទហើយរហម្ចាស់ឡានអើម្ចាស់រមាក់ខ្ជុងនឹងបាទប៉ះបើឲ្យគាត់ទៅឲ្យគាត់សប្បាយចិត្តផងកុំធ្វើចឹងអត់ត្រូវទេបាទខ្ញុំអត់គ្រប់គ្រងទេសមត្ថកិច្ចដែលដោះស្រាយរបៀបលុំលុំខ្លាចកូនការ៉ាសាំងនៅក្នុងអីចឹងបាទអត់កើតទេបាទធ្វើចឹងអត់សមរម្យទេហើយសុំលោកស្នងការមើលផងតើរឿងនឹងវាយុត្តិធម៌ឬមិនយុត្តិធម៌ទូទោះធានអមមិនចំណែននេះអស់លោកនឹងដោះស្រាយនោះទេព្រោះគាត់ថាគួរណាស់តែអាណិតអ្នកក្របាទគាត់ខូចលំអគាត់ខូចអីដែរហើយសុំស្មើមិនខ្មិចបាទ
chẳng tục ai sao cách nơi ai sóc chặt bờ rẫy nơi khung cái tuột đứng quạt đọt sai bờ to thì cho hay rồi ni mà đang chỉ giằng mạch tê